ពេលវេលាស្លាប់រស់ហ្មងបងប្អូនអើយឆ្ងល់តែគាត់ចេះតែហ៊ានឆ្លងទៅកើតហើយបងប្អូនកុំគិតថាវីដេអូ AI គឺវីដេអូហ្នឹងគឺវីដេអូពិត 100% មកបាទវីដេអូពិតជាក់ស្ដែងដោយសារតែអ្នកដែលគាត់ដើរទៅចូលព្រៃចូលអីចឹងណាប៉ុន្តែអាស្ពានយូរហ្នឹងពីដំបូងឡើយការមេឃមិនទាន់ភ្លៀងគឺមិនបានទឹកហូរមកខ្លាំងចឹងទេដោយសារតែមេឃភ្លៀងទៅគាត់ត្រូវឆ្លងត្រឡប់ទៅផ្ទះវិញចឹងណាហើយដល់ពេលដែលគាត់ឆ្លងទៅនេះអូស្រឿហ្មងបាទអាស្ពាននេះគឺស្ពានយល់គឺដាក់ខ្សែកាបនេះតែតោងបើសិនតបោដៃទៅមកនឹងដល់ណាដល់ណីទេមិនភ្លៀងខ្លាំងពេកវាធ្វើឲ្យទឹកហ្នឹងវាហូរមកពីលើភ្នំដូចទឹកជ្រោះដល់បាទនេះគ្នាគាត់ថាទៅទៀតអូ សម្រាប់បងប្អូននៅប្រទេសថៃចង់ថតក្បាលប៉ាសពតថ្មីពណ៌ខ្មៅត្រឹមតែមួយអាទិត្យបានឬក៏ធ្វើ MOU តវីសាមានបែបអនុញ្ញាតធ្វើងานឬក៏រ៉ាយងานតួ90ថ្ងៃដើរឯកសារមកគ្រប់ឲ្យស្របច្បាប់នៅប្រទេសថៃបើសិនជាបងប្អូនចង់ធ្វើប៉ាសពតប៉ុន្តែអត់មានថៅកែឬក៏ចង់ផ្លាស់ប្ដូរថៅកែខាងខ្ញុំក៏ទទួលធ្វើផងដែរព័ត៌មានបន្ថែមបងប្អូនអាច chat មកសួរបាន Side. Come in around to me, them gyal a roll out them eyes. Go down there, wine and go down there. Go down there, wine and go. PTY.